ដល់ពេលដល់ម៉ោងជូតចង្ក្រានលាងចង្ក្រានទៀតហើយជីវិតអ្នកនៅផ្ទះដាំម៉ែធ្វើម្ហូបមានអីក្រៅពីដុសឲ្យលាងលាងឲ្យជូតនឹងទេចង្ក្រាននេះមួយអាទិត្យអីខ្ញុំត្រូវដុសលាងចេញម្ដងហើយបើថាប្រឡាក់ខ្លាំងអី3ឬ4ថ្ងៃត្រូវជូតចេញណាជាពិសេសអាប្រឡាក់ខ្លាញ់ប្រេងដែលខ្ទាតចេញពីយើងឆាយើងកំពងហ្នឹងណាបើថាហ៊ានទុកយូរគឺថាកកស្អិតពិបាកជូតពិបាកលាងណាស់ចឹងហើយបើថាប្រឡាក់ខ្លាំងគឺត្រូវជូតឲ្យលឿនបន្តិចហើយខ្ញុំជូតនេះប្រើក្រដាសសម្រាប់ជូតចង្ក្រានហើយខ្ញុំដាក់ទឹកសាប៊ូមួយតង់ទៀតហើយចុងក្រោយគេនេះគឺថាក្រដាសជូតមាត់នឹងឯងជូតដើម្បីឲ្យវាស្ងួតទឹកបានល្អចំណែកជើងចង្ក្រាននេះយើងយកទៅដុសលាងទឹកសាប៊ូឲ្យស្អាតហើយជូតឲ្យស្ងួតទៅចាំយើងយកវាមកដាក់រៀបជាមួយនឹងចង្ក្រានវិញហើយដុសលាងចង្ក្រានហើយហ្នឹងឥឡូវមកដុសលាងជាមួយនឹងពងទាម្ដងពងទានេះទិញ40គ្រាប់ថ្ងៃមុនណាខអស់10គ្រាប់ហើយខជាមួយជើងជ្រូកអញ្ចឹងសល់30គ្រាប់ទៀតយកវាមកដុសលាងសម្អាតឲ្យស្អាតមកទុកធ្វើពងទាប្រៃឃើញតែលាងពងទាអញ្ចឹងណាត្រូវចំណាយពេលមកចុកជើងមកបែកញើសដែរតំហមដុសលាងហើយឥឡូវយើងលាងសម្អាតវាស្អាតហើយយើងយកវាទៅទុកមកកន្លែងទៅដើម្បីឲ្យវាស្រស់ទឹកឲ្យអស់ឲ្យស្ងួតទឹកមកចាំយើងយកវាទៅដាក់ក្នុងកឡឬកែវយើងណាឥឡូវយើងមកដាក់ដាំទឹកអំបិលម្ដងអានេះគឺខ្ញុំដាក់ដាំទឹកប្រហែលចិត្តមួយកូនឆ្នាំងហើយអំបិលនេះខ្ញុំដាក់មួយកូនចានចង្កឹះដាក់មួយកូនចានចង្កឹះហើយនេះខ្ញុំថែមកន្លះកូនចានចង្កឹះទៀតដែរនិយាយទៅខ្ញុំដាក់អំបិលយ៉ាងច្រើនតិចដើម្បីឲ្យវាឆាប់ប្រៃឆាប់បានញ៉ាំនិយាយទៅមួយអាទិត្យទៅ10ថ្ងៃអីគឺថាបានញ៉ាំហើយឥឡូវយើងដាក់ដាំទឹកអំបិលចោលទៅខ្ញុំទៅយកទៅបើកទូយកកំប៉ុងឬកឡអីមកតែខ្ញុំអត់មានកឡថ្មកែវអីទេគឺមានតែកំប៉ុងជ័រនឹងឯងហើយយកមកគឺលាងទឹកសម្អាតឲ្យស្អាតជូតឲ្យស្ងួតទៅចាំយើងរៀបពងទាយើងដាក់ចូលទៅណាហើយរៀបពងទានឹងមើលផងដាក់តែអាណាស្អាតស្អាតល្អល្អមកបើថាប្រេះបែកចេះអីមិនបាច់ដាក់ទេនាំតែស្អុយពេញកឡហ្នឹងណាហើយឥឡូវរៀបពងទាហើយហ្នឹងទៅមើលទឹកយើងទឹកអំបិលយើងវិញគេថាទឹកអំបិលយើងពុះហើយអញ្ចឹងហើយយើងបិទភ្លើងបើកកម្របទុកចោលឲ្យត្រជាក់ស្រេបមកចាំចាក់ចូលក្នុងកឡពងទាយើងណាឥឡូវមកឆ្លៀតធ្វើម្ហូបមួយមុខសិនសម្រាប់បាយថ្ងៃត្រង់ណាហើយអត់បានធ្វើនៅចង្ក្រានធំទេឃើញដោះឃើញលាងស្អាតហើយហ្នឹងមិនមែនអត់ធ្វើដោយសារខ្លាចប្រឡាក់អីទេដោយសារចង្ក្រានធំហ្នឹងអស់ហ្គាសអញ្ចឹងហើយក៏ទៅរកចង្ក្រានទូចនេះយកមកឆាជំនួសវិញហើយមុខម្ហូបថ្ងៃនេះគឺអត់មានអីទេគឺឆាត្រកួនជាមួយនឹងសាច់ជ្រូក3ជាន់ហ្នឹងដែរងាយងាយលឿនលឿនដោយសារម្ហូបដោយសារតែសាច់ហ្នឹងមានក្នុងទូស្រាប់ហើយបន្លែប្លុកអីគឺបានលាងរួចរាល់ណាហើយស្លឹកខ្ទឹមអីក៏មានស្រាប់ដែរគ្រាន់តែដាក់ឆាត្រឡប់ឆាត្រឡប់មកយើងបានម្ហូបមួយចានហើយឥឡូវឆាត្រកួនយើងរួចរាល់ហើយហើយខ្ញុំមានម្ហូបមួយមុខទៀតតែម្ហូបហ្នឹងគឺឆ្អិនហើយខ្ញុំនៅតែក្តៅទេអញ្ចឹងហើយខ្ញុំឆាត្រកួននេះមួយមុខទៀតទៅបានពីរមុខណាបន្ទាប់ពីឆាត្រកួនឆ្អិនរួចរាល់ហើយយើងទៅមើលទឹកអំបិលយើងវិញឃើញថាទឹកអំបិលយើងហ្នឹងចុះត្រជាក់អីអញ្ចឹងយើងចាប់ផ្ដើមចាក់ទឹកអំបិលចូលក្នុងកឡពងទាយើងមកបើអ្នកទាំងអស់គ្នាមានអីសកត់ពងទាហ្នឹងឲ្យលិចពងទាហ្នឹងក៏កាន់តែល្អតែខ្ញុំអត់មានអញ្ចឹងហើយខ្ញុំអត់បានដាក់ស្កត់ទេគឺយកកម្របមកបិទយកតែម្ដងហើយខ្ញុំអត់មានដាក់គ្រឿងអីផ្សេងទេខ្ញុំដាក់តែអំបិលសុទ្ធនឹងឯងឥឡូវរួចរាល់ហើយបានពងទា1គីឡូហើយ1គីឡូហ្នឹងប្រហែលជា20ជាងគ្រាប់24 25គ្រាប់ហើយពងទានេះគឺមានកម្រងហើយទឹកទទួលភ្ញៀវទីទៀតមានភ្ញៀវមកលេងផ្ទះហើយអញ្ចឹងភ្ញៀវដែលបានឃើញធៀមចិត្តធៀមកាយណាមកដល់គឺថាញ៉ាំពងទាប្រៃហ្នឹងឯណាហើយអរគុណច្រើនសម្រាប់ការចំណាយពេលមើលវីដេអូនេះដល់ចប់ចាប់ពងទាប្រៃខ្ញុំងុំឲ្យឆ្អិនល្អចាំខ្ញុំចែក top fan ម្នាក់មួយគ្រាប់ម្នាក់មួយគ្រាប់អរគុណច្រើន bye bye.